រថយន្តដឹកស្តែនទឹកបើកបុកម៉ូតូសំដៅរមាក់ទប់គៀបជាប់ជាមួយរថយន្តកុងតឺន័ររបួសធ្ងន់រងរបួសដឹកយកទៅប៉ែតបាទគួរឲ្យសោកស្ដាយមានតែកង់ឡានវាបៀបហ្នឹងឯងងាប់មនុស្សអស់ហើយបរិសុទ្ធអ្នកបើកបរម៉ូតូសំដៅរមាក់ម្នាក់រងរបួសធ្ងន់ខណៈពេលជួបគ្រោះថ្នាក់ចរាចរណ៍បង្កឡើងដោយរថយន្តដឹកស្តែនទឹកបើកបុកពីក្រោយទប់គៀបជាប់ជាមួយរថយន្តកុងតឺន័រហេតុការគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានកើតឡើងកាលពីម៉ោង 10:00 នាទីព្រឹកថ្ងៃ13សីហា2018ស្ថិតតាមបណ្ដោយផ្លូវវែងស្រេងភូមិដំណាក់ធំ5សង្កាត់ស្ទឹងមានជ័យ3ខណ្ឌមានជ័យប្រភពព័ត៌មាននៅកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញម៉ូតូរមាក់កង់3នោះបើកបបពីទិសខាងកើតមកទិសខាងលិចលួចមកដល់ចំណុចកើតហេតុក៏មានរថយន្តដឹកស៊ីតែនទឹកមួយគ្រឿងពណ៌សពាក់ស្លាកលេខភ្នំពេញ 3C3254បើកបរស្របទៅគ្នាសង្ស័យអ្នកបើកបរមិនចេះបើកបរគួផ្សំនឹងហ្វ្រាំងមិនសូវស៊ីផងនោះបានជ្រុលទៅបុកម៉ូតូសំដៅរមាក់ពីក្រោយយ៉ាងពេញលំហឹងផ្ទុបជាមួយនឹងរថយន្តកុងតឺន័រនៅខាងមុខបណ្ដាលឲ្យបរោះអ្នកបើកបររមាក់ម៉ូតូនោះរងរបួសបែកផ្នែកខាងឆ្វេងត្រូវបញ្ជូនភ្លាមៗទៅសង្គ្រោះបាទតាមរថយន្តសម្មួយទៅកាន់មន្ទីរពេទ្យឯកជនស៊ូគីដើម្បីធ្វើការសង្គ្រោះបន្ទាន់បាទចា៎បើកសក់សក់អត់ដឹងរឿងក្រោយពេលកើតហេតុសមាជិកនគរបាលប៉ុស្តិ៍ស្ទឹងមានជ័យ3សហការជាមួយនគរបាលចរាចរណ៍ខណ្ឌមានជ័យបានចុះមកធ្វើការវាស់វែងនៅកន្លែងកើតហេតុបន្ទាប់មកក៏យករថយន្តមកកនិងម៉ូតូសណ្ដោរមាស់ទៅរិះសាទុកនៅអធិការដ្ឋានខណ្ឌមានជ័យដើម្បីដោះស្រាយគ្នានៅពេលក្រោយបាទអញ្ចឹងបានន័យថាការបើកបរហ្នឹងគឺអត់ចេះប្រុងប្រយ័ត្នហើយបើសិនជាឡានយើងនឹងប្រាំងមិនស៊ីមិនក៏យើងមិនបើកយឺតទៅហើយបើយើងមិនធ្វើប្រាំងឲ្យស៊ីបានត្រឹមត្រូវទៅបច្ចេកទេសនៃការបើកបរគឺមានទំហែតំច្បាប់ទំហែតំនៃការបើកបរមានទាំងអស់បាទអញ្ចឹងអស់លោកបើសិនជាយកលេសថាមកពីប្រាំងមិនស៊ីគឺអស់លោកជាមនុស្សល្ងង់មិនចេះបើកបរហើយបាទកុំយកមកនិយាយក្នុងភាសាបច្ចេកទេសក្នុងការធ្វើចរាចរណ៍តាមដងផ្លូវចរាចរណ៍លើដងផ្លូវគេនិយាយពីការប្រុងប្រយ័ត្នទាំងអស់គឺឡានត្រូវប្រាំងស៊ីបានចរាចរណ៍លើដងផ្លូវបាទឡានត្រូវមានស្តុបឆ្វេងស្ដាំសញ្ញាឆ្វេងស្ដាំបើកហ្វាកូនត្រឹមត្រូវណាមានឈៀកបានន័យថាដំណើរការរបស់វានឹងកង់4ឬកង់10នោះគឺវាដើរត្រង់ទៅតាមផ្លូវនោះគឺវាអត់មានវាទេនោះបច្ចេកទេសនៃឡានបានគេឲ្យចេញដំណើរទៅមិនមែនចរាចរណ៍សេះតែចិត្តអីមកយកលេសថាឡាន5មិនស៊ីទេបាទបើសិនជាឡាន5មិនស៊ីបាទឧទាហរណ៍ថាប្អូននោះតែបើកលមកនោះឲ្យបើកឡានវិញឲ្យតែបុកកូនរបស់លោកវិញបោះប្អូនរបស់លោកម្ដាយរបស់លោកវិញតែលោកសប្បាយចិត្តទេហើយចុះមកខ្ញុំប្រាំងមិនស៊ីខ្ញុំធ្វើមិនខ្មិចបាទគឺកុំយកលេសបាទមនុស្សធុះថោកទៀបតែនិយាយភាសាប្រាំងស៊ីបាទអត់មានទេម៉ូតូឡើងដោយតែចរាចរលើដងផ្លូវគឺត្រូវទទួលខុសត្រូវបាទបានន័យថាអ្វីគឺមានគ្រប់សពបានចរាចរលើដងផ្លូវបានមិនមែនអឺមានតែឡានហើយគ្មានសញ្ញោឆ្វេងស្ដាំឲ្យគេប្រុងប្រយ័ត្នខាងក្រោយហើយមានឡានមួយចំនួនគេហៅអ្នកបើកបរធូរថ្លៃបាទឡានសត្វទំនើបផងបើកវ៉ាគេវ៉ាឯងចេញហើយមិនដឹងសញ្ញោឆ្វេងស្ដាំមិនខ្មិចហ៎ហើយចេះតែចរាចរលើផ្លូវដងផ្លូវសាធារណៈរាល់ថ្ងៃហ្នឹងអញ្ចឹងហើយបានចេះបង្កគ្រោះថ្នាក់រៀងរាល់ថ្ងៃបង្កគ្រោះថ្នាក់ចរាចរណ៍រៀងរាល់ថ្ងៃជាពិសេសតាមផ្លូវជាតិលេខ4វិញគឺមហាគ្រោះថ្នាក់ចា៎បាទគឺជាមហាវិធ័យគ្រោះថ្នាក់និយាយចំទៅក្នុងផ្លូវជាតិលេខ4ចា៎គឺភ័យខ្លាចហ៎